គុយសៀមរាបគុយភ្នំគូលែននិយាយពីថាឆ្ងាញ់អើយឆ្ងាញ់ឡើងផ្អែមអត់ជូរទេ ហើយទុកបានយូរទៀតអូយនិយាយពីគាត់តែឃើញក៏ឃ្លានដែរហើយទិញប្រយ័ត្នប៉ះចំគុយយួនណាបងប្អូនគុយខ្មែរគឺវាមានជ័រច្រើនហើយគុយយួនអត់សូវមានជ័រឯងសំខាន់ហើយធំធំទុំទុំស្មើហ្មងបើគុយខ្មែរយើងណាវាមានទុំវាមានខៀវវាមានអីចាប៉ុន្តែគឺឆ្ងាញ់មែនទែនហើយធម្មជាតិអត់បាញ់ថ្នាំដូចគុយយួនទេអញ្ចឹងយើងមានលុយទិញប្រយ័ត្នណាបងប្អូនចាប្រយ័ត្នទិញប៉ះចំគុយយួនព្រោះឥឡូវយួន មានគុយលក់ហើយហើយគុយដែលឆ្ងាញ់ជាងគេបងប្អូនគឺគុយខាងភ្នំកលិននឹងតែម្ដងទុកបានយូរអត់ងាយរលួយហើយរសជាតិគឺផ្អែមហើយគុយបើយើងទិញច្រើនណាហើយយើងឃ្លានខ្លាំងហើយយើងចង់ទុកបានយូរអត់ងាយខូចគឺយើងយកមកប្រឡាក់អំបិលម្ទេសចេះបងប្អូនហើយនិយាយពីថាឆ្ងាញ់អូយឆ្ងាញ់ឆ្ងាញ់សាហាវហ្មងហើយបានប្រឡាក់អំបិលម្ទេសចេះហើយលោកក្រោយលែងចេះញ៉ាំអាស្រស់ហើយអានេះឆ្ងាញ់ខ្លាំងហើយយើងញ៉ាំបានទាំងសបកហើយសបកអីគឺឡើងស្វិតហើយនិយាយពីថាគុយខ្មែរយើងឃើញមានទូចមានធំមានលឿងមានក្រហមមានខៀវអញ្ចឹងទៅអត់ដូចគុយយួននេះគុយយួនបងប្អូនហើយផ្លែធំធំហើយលឿងឡើងស្មើហ្មងអានេះគុយភ្នំកលេនណាបងប្អូនហើយអ្នកមានអាចរុយដូចគាត់ណាគាត់ជូតសលៃផ្ដល់ជាតិទឹកបងប្អូនតាម7 8ថ្ងៃនេះឡើងអន់អាចរុយបានច្រើនខ្លាំងណា។